ថ្ងៃមួយវិជ្ជានេះយើងឃើញថាជាថ្ងៃបើកបវេសនកម្មនៅតាមបណ្ដាសាលារៀនទូទាំងប្រទេសកម្ពុជាហើយយើងឃើញថានៅរាជធានីភ្នំពេញនៅឯអនុវិទ្យាល័យចតុមុខចាស់អាដាមគួងស្រេងអភិបាលរាជធានីភ្នំពេញបានអញ្ជើញជាថ្មីភាពក្នុងពិធីបើកបវេសនកម្មឆ្នាំសិក្សាថ្មី 2018-2019 ចាស់ហើយនៅក្នុងឱកាសនោះអាដាមបានមានប្រសាសន៍ថាការអប់រំគឺជាកូនសោសម្រាប់ដោះស្រាយនៅរាល់បញ្ហាសង្គមនិងសេដ្ឋកិច្ចជាតិព្រោះថាឧត្តមភាពកាប់គុំជារបស់ប្រជាជាតិនោះគឺអាស្រ័យទៅលើការកសាងធនធានមនុស្សប្រកបដោយចំណេះដឹងចំណេះធ្វើនិងសីលធម៌ដើម្បីឆ្លើយតបទៅនឹងនិន្នាការទីផ្សារពលកម្មនិងដើម្បីជំរុញឲ្យមានការផ្លាស់ប្តូររចនាសម្ព័ន្ធសេដ្ឋកិច្ចសង្គមនិងវប្បធម៌តាមរយៈកម្មវិធីកំណែទម្រង់ស៊ីជម្រៅក្នុងបរិបទទំនើបក្នុងវិស័យបច្ចេកវិទ្យាដែលជួយលើកមូលដ្ឋាននៃចំណេះដឹងគុណភាពនៃការអប់រំគឺជាគន្លឹះសម្រាប់ដោះស្រាយរាល់បញ្ហានានាទាំងក្នុងអភិបាលកិច្ចផងដែរចា៎ក្នុងឱកាសនេះឯកឧត្តមអតីតភូមិពេញក៏បានបន្ថែមផងដែរថាការអភិវឌ្ឍសេដ្ឋកិច្ចនិងសង្គមក៏ដូចជាការអភិវឌ្ឍសហគមន៍ក្រុមគ្រួសារហើយសហគមន៍គ្រួសារសាលារៀនគឺជាតួអង្គសំខាន់មួយក្នុងចំណោមតួអង្គស្នូលក្នុងការកសាងធនធានមនុស្សព្រោះការអប់រំទៅមានធនធានមនុស្សល្អសម្រាប់ការពារកសាងអភិវឌ្ឍប្រទេសជាតិយើងចា៎បាទ